បាទជំរាបសួរសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺជាការបើកប្រអប់នៅ tablet Xiaomi Pad 6ដែលខ្ញុំបានកម្ម៉ង់មកពីចិនបាទហើយនេះគឺជាសកម្មភាពមួយចំនួននឹងការវេចខ្ចប់ tablet Xiaomi Pad 6របស់ខ្ញុំនេះហើយចំពោះការវេចខ្ចប់របស់វាគឺស្អាតមានការរុំទៅដោយថង់ខ្យល់ដែលជួយការពារការបាក់បែកហើយចំពោះ tablet Xiaomi Pad 6នេះដែរគឺជាប្រភេទអីវ៉ាន់មួយទឹក99%ដែលមាន spec RAM 6 GB និង memory 128 GB ហើយ tablet នេះគឺខ្ញុំទិញមកគឺសម្រាប់ប្រើប្រាស់តខ្លួនហើយនេះគឺជា tablet ខ្ញុំនឹងទាញយករូបរាងវាដើម្បីបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទហើយនេះគឺជារូបរាងទាំងមូលរបស់ tablet Xiaomi Pad 6ដែលខ្ញុំបានកម្ម៉ង់មកនេះគឺវាមានសភាពថាស្អាត100%ទាំងគែមទាំងផ្នែកខាងមុខទាំងផ្នែកខាងក្រោយគឺគ្មានស្នាមហើយការទិញមកនេះគឺមានការថែមជូន screen ដែលបិទភ្ជាប់ជាមួយនឹង tablet នឹងមួយនិង case ការពារខាងក្រៅបាទហើយចំពោះគុណភាពនិងការប្រើប្រាស់ tablet នេះខ្ញុំនឹងចេញវីដេអូ review បង្ហាញវានៅវីដេអូក្រោយសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់ទិញនៅ tablet ឬទូរស័ព្ទកុំព្យូទ័រពីប្រទេសចិនអាចទំនាក់ទំនងខ្ញុំបានក្នុងតម្លៃសមរម្យធានាទាំងគុណភាពនិងតម្លៃអាចទំនាក់ទំនងបានតាមរយៈ link Telegram នៅក្នុង description សូមអរគុណ។